ខេត្តកំពង់ធំវិញពាក់ព័ន្ធទៅនឹងអាជីវករដែលគាត់លក់ដូរនៅផ្សារ7មករាក្រុមសែនសុខហើយផ្សារ7មករានៅខាងកំពង់ធំនេះស្ថិតនៅក្នុងទឹកដីនៃឃុំទំរិញចាគឺពួកគាត់បានបញ្ជាក់ដែរថាពួកគាត់ទាំងអស់ហ្នឹងគឺជាអាជីវករដែលលក់ដូរមាន79តូបនៅផ្សារ7មករាក្រុមសែនសុខឃុំទំរិញស្រុកសណ្ដានខេត្តកំពង់ធំហើយទទូចសូមឲ្យអាជ្ញាធរឃុំស្រុកហ្នឹងកុំកាត់សម្ញាផ្សារដែលជាឆ្នាំបាយរបស់គាត់ប្រកបរបរប្រចាំថ្ងៃព្រោះតែយើងចង់រៀបចំនៅសម្ញាផ្សារនឹងចេញអញ្ចឹងអាជីវករពេញមួយផ្សារដែលគាត់លក់ដូរនៅក្នុងផ្សារ7មករានេះក៏បានបញ្ជាក់សូមឲ្យអញ្ញាធរចាគឺសូមសម្រួលនៅត្រង់ចំណុចនេះអ្វីដែលសំខាន់ពួកគាត់គឺកំពុងលក់ដូរប្រចាំថ្ងៃនៅក្នុងការជួយជ្រោមជ្រែងចំណូលគ្រួសារអញ្ចឹងពួកគាត់គ្មានមុខរបរអ្វីផ្សេងក្រៅពីការលក់ដូរនឹងទេក្នុងនោះមានលោកស្រីមឿនស្រីវុឌ្ឍដែលជាអាជីវករដែលតំណាងឲ្យក្រុមអាជីវករទាំងអស់នៅក្នុងផ្សារហ្នឹងក៏បានលើកឡើងដែរថាជីវភាពប្រចាំថ្ងៃរបស់ពួកគាត់ហ្នឹងគឺពឹងផ្អែកទៅលើការលក់ដូរបន្តិចបន្តួចតែបើអញ្ញាធរធ្វើការកាត់សម្ញាប់នេះចេញទៅពួកគាត់អត់មានមុខរបរទេព្រោះពួកគាត់លក់នៅតាមសម្ញាប់ហ្នឹងហើយមួយទៀតអាញាធរធ្វើបែបនេះហាក់បីដូចជាមិនគិតគូរពីសុខទុក្ខគាត់នេះគាត់លើកឡើងណាក្រៅពីនេះទៀតគាត់ថាបើពីមុនមិនមានចាស់ពីមុនមិនមានសម្ញាប់ពួកគាត់លក់ដូរក្រោមភ្លៀងក្រោមកម្ដៅថ្ងៃនឹងមិនឃើញមានអាញាធរណាមកជួយពួកគាត់ទេស្រាប់តែពួកគាត់ធ្វើសម្ញាប់ថ្មីមិនដល់មួយឆ្នាំផងកាត់សម្ញាប់នឹងចេញអញ្ចឹងពួកគាត់លើកឡើងថាវាឆ្នាំបាយគាត់ឥឡូវនេះយើងមានសម្លេងរបស់អាជីវតំណាងអាជីវករគាត់បានលើកឡើងបន្ថែមយ៉ាងដូចនេះអឺនាងខ្ញុំឈ្មោះមឿនត្រីវុឌ្ឍអឺសនំពើសូមឲ្យលោកអើអភិបាលស្រុកកោះជាអភិបាលខេត្តអឺសនំពើសូមឲ្យរួញរើញាផ្សារនឹងព្រោះញ៉ាកាណារុះរើទៅគាត់អត់មានកន្លែងលក់ដូរវានៅហាលថ្ងៃហាលភ្លៀងអញ្ចឹងវាពិបាកពីមុនគាត់លក់អញ្ចឹងដោយថាលក់ដាក់ឆាត់ដាក់អីអញ្ចឹងវាពិបាកពេកភ្លៀងមេឃអីអញ្ចឹងទៅវាហាលថ្ងៃហាលភ្លៀងពេលដល់អញ្ចឹងទៅម្ចាស់សាគាត់ឃើញពិបាកគាត់តញ៉ាបឲ្យដើម្បីកុំឲ្យពិបាកពេលដល់ឥឡូវហ្នឹងខាងស្រុកឲ្យរុះរើអញ្ចឹងខ្ញុំជាអាជីវករទាំងអស់សនំពើសូមកុំឲ្យរុះព្រោះអីកាណារុះពិបាកកន្លែងហ្នឹងសើឆ្នាំបាយអាជីវករទាំងអស់គ្នាចាអញ្ចឹងនេះតំណាងអាជីវករមួយរូបយើងមានអាជីវករមួយរូបទៀតឈ្មោះថាយីក្រូចចាគាត់បានបញ្ជាក់ដែរថាគាត់លក់ដូរនៅទីតាំងនឹងយូរហើយហើយអ្វីដែលអាជ្ញាធរលោកចង់ធ្វើនេះហាក់បីដូចជាមិនគិតគូរដល់ពួកគាត់សោះអញ្ចឹងអ្វីដែលសំខាន់ពួកគាត់បានបញ្ជាក់ថាបើមិនគ្រប់តរគាត់ជួយជោគជួយចាយកុំយកជឿរេតតែគាត់ខឹងអាជ្ញាធរណាចាអញ្ចឹងគាត់ថាគាត់លក់តាំងពីឆ្នាំ2010មករហូតមកដល់2016នេះពួកគាត់លក់ដូរមានផលលំបាកច្រើនណារហូតមកដល់ពេលដែលមាននៅម្ចាស់ផ្សារនេះគាត់បានធ្វើសម្ញាបបន្ថែមបានន័យថាផ្សារនេះគឺមានអ្នកវិនិយោគអញ្ចឹងធ្វើម្ចាស់ផ្សារនេះធ្វើសម្ញាបបន្ថែមនៅដើមឆ្នាំ2017ទើបពួកគាត់លក់រៀងបានស្រួលបន្តិចពីមុនដាក់ឆាត់លក់ដល់ពេលចឹងទៅភ្លៀងខ្យល់ពិបាកចឹងទៅក៏ម្ចាស់ផ្សារហ្នឹងគាត់តញាបឲ្យតដបូលឲ្យលក់អីតំតដែរទេមួយឆ្នាំជាងគាត់មើលទៅថាពិបាកហើយតញាបឲ្យក៏បានតញាបហ្នឹងនាំគ្នាលក់ទៅបានស្រួលបឹងកាលតែដាក់ឆាត់នោះពិបាកតែមេឃភ្លៀងមេឃខ្យល់មកវេទនាមែនប៉ើងឆាត់ប៉ើងអីនឹងពិបាកមែនតើណាភ្លៀងស្ទឹកនំស្ទឹកណែកអស់ហើយបងនាងខ្ញុំលក់ផ្លែឈើដែរដាក់ឆាត់ដាក់អីដល់ពេលឥឡូវបានដបោស្អាតហើយសុំខ្ញុំសុំកុំឲ្យកាត់ដបោខ្ញុំចាសុំសំណពកុំឲ្យកាត់ដបោអាធរកុំកាត់ដបោខ្ញុំ
ចាខ្ញុំដើម្បីកុំឲ្យភ្លៀងទៅទឹកផ្លែឈើនាងខ្ញុំលក់តកោទឹកសុទ្ធមែនតែនាងខ្ញុំដាក់ឆាតលក់នៅតាមសាយ៉ាបហ្នឹងតែអមម្ចាស់សាគាត់ឃើញគាត់អណត់ក៏គាត់ធ្វើជាដំបូលផ្សារមួយឲ្យនាងខ្ញុំជ្រកហើយដល់ពេលឥឡូវអញ្ញាធោគាត់សុំកាត់ផ្សារតែនាងខ្ញុំសូមសំណូមពរឲ្យអញ្ញាធោជួយកុំកាត់ផ្សារនឹងអីចាការលើកឡើងពីសំណាក់អាជីវករលោកអត់ចង់ឲ្យកាត់សម្ញាផ្សារទេនៅក្នុងនោះលោកជំទាវប្រាក់កំហេងដែលជាម្ចាស់ផ្សារវិញក៏លើកឡើងដែរថាការតសម្ញាបន្ថែមនេះគាត់មិនមែនធ្វើតែតាមចិត្តឯងទេឬក៏កេងចំណេញថាចង់បានចំនួនតូបបន្ថែមទៀតទេដោយសារតែមើលឃើញការលំបាកអាជីវករពេលដែលមានរដូវវស្សាម្ដងហ្នឹងគឺថាភ្លៀងនឹងទៅទឹកជោគជាពិសេសសាច់ទៅដល់ពួកគាត់ធ្វើឲ្យខូចខាតនឹងប្រយោជន៍អញ្ចឹងទេបានជាគាត់សម្រេចចិត្តថាបង់តនៅសម្ញាជូនទៅដល់អាជីវករទាំងអស់នោះមួយដែលនាងខ្ញុំតតាក់នេះមិនមែនដើម្បីដំឡើងតម្លៃប្រជាពលរដ្ឋកន្លងមកពីតូប11ឡើងដល់17អត់ទេគឺនៅតែតូប11ដដែលហើយអ្នកលក់គឺនៅដដែលរសារពីលំនឹងពី2010ប៉ុណ្ណាគឺនៅប៉ុណ្ណឹងដដែលចាដើម្បីដល់ខ្ញុំនិយាយថាងាយស្រួលទោះបីអ្នកម៉ូតូជ្រុលមកភ្លៀងធំវាត្រូវការក្នុងខែវស្សាវាត្រូវមានការចម្រុះគ្នាបានអញ្ចឹងលោកឃើញស្រាប់ហើយណាចាហើយដល់ភាពរយងរយងខ្ញុំហាមគាត់មិនឲ្យរយងរយងតែគេធ្វើម៉េចគឺតម្រូវរបស់ប្រជាជនកាលណាយើងស្ដីថាឲ្យគាត់ពេកក្នុងនាមយើងជាមនុស្សម្នាក់ដែលបម្រើផលប្រយោជន៍របស់ប្រជាជនហើយក្នុងនាមយើងម្នាក់ដែលជាទំនុកចិត្តរបស់ថ្នាក់ជាតិក្រោមថ្នាក់ជាតិមកទៀតអញ្ចឹងយើងត្រូវតែជួយគ្នាក្នុងការបម្រើប្រជាជនព្រោះយើងទាំងអស់គ្នាថ្នាក់ក្រោមជាតិជាអ្នកបានអំណាចមកពីរដ្ឋាភិបាលអញ្ចឹងអំណាចនេះវាជាភ្លើងចាំបើយើងបានអំណាចមកហើយយើងកាន់ភ្លើងហើយយើងនាំគ្នាចាំដុតដើម្បីឆេះរោរៀបដល់ប្រជាជនដើម្បីចាក់អធិបុលមិនល្អទៅដល់ថ្នាក់ជាតិត្រង់នេះហើយដែលខ្ញុំឃើញអញ្ចឹងបានខ្ញុំធ្វើឲ្យវាមិនអប៉ះពាល់ដល់ប្រជាជនទេអញ្ចឹងការផ្ដល់សម្ញាបនេះលោកជំទាវបានបញ្ជាក់ថាដោយសារតែចង់ឲ្យអាជីវករងាយស្រួលជាងមុនហើយវាជាសំណងស្រាលទេងាយរុះរើទេហើយនៅពេលណាមួយមានការអភិវឌ្ឍតំបន់នេះរាជរដ្ឋាភិបាលត្រូវការអាចរើវិញបានអានេះជាការសាងសង់របស់លោកជំទាវប៉ុន្តែត្រង់ចំណុចនេះមិនបានបញ្ជាក់ថាការស្រស់ស្រួលគ្នារវាងអាជីវករអ្នកលក់ដូរក៏ប៉ុន្តែមិនដឹងថាបានជួនដំណឹងទៅអាជ្ញាធរឬក៏យ៉ាងណាទេព្រោះពេលខ្លះការសាងសង់អីបន្ថែមក៏ត្រូវទៀមទាប្រាប់ទៅអាជ្ញាធរឲ្យលោកដឹងផងទោះបីជាមានការត្រូវរើគ្នារវាងអាជីវករឬក៏ម្ចាស់ផ្សារក៏ដោយអញ្ចឹងក្នុងនោះលោកសៀសឿនដែលជាមេឃុំទំរិញក៏បានបញ្ជាក់ប្រាប់ BTV ថាការក្រងនិងរុះរើនេះដែរគឺរៀបចំសណ្ដាប់ធ្នាប់និងធ្វើការការពារដីរដ្ឋតែប៉ុណ្ណោះរឿងទាំងអស់នេះគឺធ្វើសម្រាប់ទៅតាមបញ្ជារបស់អភិបាលស្រុកតែប៉ុណ្ណោះរីឯលោកឡងគីសឹងដែលជាអភិបាលស្រុកសតានមិនអាចសុំការបំភ្លឺតាមទូរស័ព្ទបានទេដោយសារតែហៅមិនចូលអញ្ចឹងរឿងនេះយើងនៅបន្តតាមដានចេះដែរបងប្អូនអាជីវករលោកលើកឡើងហើយថាលោកពិបាកចាព្រោះថាផ្សារនេះខ្ញុំសូមរំលឹកជូនបន្តិចត្រង់ចំណុចនេះកាលណាផ្សារគេកំណត់នៅក្នុងគម្រោងប្លង់ប៉ុណ្ណាប៉ុណ្ណឹងណាគម្រោងប្លង់នៅក្នុងរបស់រដ្ឋអញ្ចឹងម្ចាស់ផ្សារគាត់ទទួលបាននៅគម្រោងនៃការវិនិយោគនេះអញ្ចឹងក៏យើងឃើញថាយ៉ាងណាមិញក៏មានការមើលការពីលើពីអាជ្ញាធរនៅមូលដ្ឋានដែរអញ្ចឹងនៅត្រង់ចំណុចនេះគឺបងប្អូនពិបាកនៅក្នុងការលក់ដូរនៅទំនិញទាំងអស់នេះអញ្ចឹងដើម្បីផ្ដល់ភាពងាយស្រួល
ម្ចាស់ផ្សារបានស្រស់ស្រួលគ្នានៅក្នុងការធ្វើសម្យ៉ាបនេះឲ្យតែម្ចាស់ផ្សារបានបញ្ជាក់ថាសម្យ៉ាបនេះគឺសម្យ៉ាបបណ្ដោះអាសន្នមិនមែនជាសម្យ៉ាបពិបាកនៅក្នុងការរើទេក៏ប៉ុន្តែសម្រាប់អាជ្ញាធរគឺលោកបានអាជ្ញាធរលោកធ្វើការរៀបចំសម្ដាប់ធ្នាប់បើន័យថាកាលណាអាចតសម្យ៉ាបចឹងបានថ្ងៃក្រោយទៅរៀងលក់មកមុខទៀតតឲ្យទៀតតឲ្យទៀតវាទៅជាបញ្ហាមួយពិបាកនៅក្នុងការគ្រប់គ្រងអញ្ចឹងយើងនឹងបន្តតាមដាននៅរឿងនេះបន្ថែមទៀតដោយសារតែចង់បានការបំភ្លឺពីអភិបាលសុកសណ្ដានខេត្តកំពង់ធំដើម្បីបង្ហាញអំពីគោលគំនិតនៅក្នុងការរៀបចំសម្ដាប់ធ្នាប់ឬក៏ការកាត់សម្យ៉ាបនេះចេញនៅក្នុងរូបភាពយ៉ាងណាហើយអាជីវករយើងដឹងហើយថាកន្លងមកដាក់ឆាត់ដាក់អីពិបាកប៉ុន្តែកាលណាយើងតទៅវាទៅជារូបភាពមួយអនាធិបតេយ្យវិញចា៎បាទដោយសារតែបងប្អូនប្រជាពលរដ្ឋនៅខាងផ្សារគាត់មានការលំបាកដែរអញ្ចឹងជាធម្មតាបើសិនជាមានការកាត់សម្យ៉ាបកាត់អីចេញអញ្ចឹងទៅពួកគាត់ធម្មតាអ្នកលក់ដូរណាគាត់រំពឹងទៅលើមុខរបរប្រចាំថ្ងៃហ្នឹងដើម្បីជីវភាពរបស់គាត់កូនគាត់រៀនផងណាគាត់ត្រូវចំណាយនៅក្នុងជីវភាពគ្រួសារច្រើនផងអញ្ចឹងបើសិនជាអត់មានកន្លែងលក់ដូរស្រួលបួលទេគាត់ក៏ពិបាកលក់វានាំឲ្យបាត់ចំណូលបាទអញ្ចឹងតើខាងអាជ្ញាធរនៅក្នុងរបងអាចនឹងមានដំណោះស្រាយយ៉ាងណាដើម្បីវាសមស្របអាចទទួលយកបានទាំងសម្រាប់បងប្អូនប្រជាពលរដ្ឋនិងទទួលយកបានទាំងផ្នែកសុខភាពអត់មានការប៉ះពាល់ឬជាដើម Thank you.